យ៉ូហានជំពូក7ក្រោយមកព្រះយេស៊ូវយាងចុះឡើងកាត់ស្រុកកាលីលេត្បិតព្រះអង្គមិនសពព្រះហឫទ័យយាងទៅស្រុកយូដាឡើយព្រោះជនជាតិយូដារកធ្វើគុតព្រះអង្គពេលនោះជិតដល់ថ្ងៃបុណ្យមួយរបស់ជនជាតិយូដាឈ្មោះបុណ្យបារម្ភបងប្អូនព្រះយេស៊ូវទូលព្រះអង្គថាសូមបងចាក់ចេញពីទីនេះទៅស្រុកយូដាទៅដើម្បីឲ្យសិស្សរបស់បងឃើញកិច្ចការដែលបងធ្វើអ្នកដែលចង់ឲ្យគេស្គាល់ខ្លួនមិនធ្វើការអ្វីដោយលាក់កំបាំងឡើយបើបងធ្វើការអស្ចារ្យយ៉ាងនេះត្រូវបង្ហាញឲ្យមនុស្សលោកឃើញផងបងប្អូនរបស់ព្រះយេស៊ូវពុំជឿលើព្រះអង្គទេព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាពេលកំណត់របស់បងមិនទាន់មកដល់នៅឡើយទេរីឯប្អូនប្អូនវិញចង់ធ្វើអ្វីពីណាក៏បានមនុស្សលោកមិនអាចស្អប់ប្អូនប្អូនបានឡើយប៉ុន្តែគេស្អប់បងព្រោះបងបានបញ្ជាក់ប្រាប់ថាអំពើដែលគេប្រព្រឹត្តសុទ្ធតែអាក្រក់ចូលប្អូនប្អូនឡើងទៅចូលរួមក្នុងពិធីបុណ្យទៅបងមិនឡើងទៅទេព្រោះពេលកំណត់របស់បងមិនទាន់មកដល់នៅឡើយព្រះយេស៊ូវមានព្រះបន្ទូលដូច្នោះហើយព្រះអង្គក៏គង់នៅក្នុងស្រុកកាលីលេតទៅទៀតកាលប្អូនប្អូនរបស់ព្រះយេស៊ូវធ្វើដំណើរទៅចូលរួមពិធីបុណ្យផុតអស់ទៅព្រះអង្គក៏យាងឡើងទៅដែរប៉ុន្តែទ្រង់យាងទៅស្ងាត់ស្ងាត់មិនអោយនរណាឃើញឡើយក្នុងឱកាសបុណ្យនោះជនជាតិយូដាតាមរកព្រះយេស៊ូវគេសួរគ្នាថាតើលោកនៅឯណាបណ្ដាជនខ្សឹបខ្សៀវគ្នាជាច្រើនស្ដីអំពីព្រះអង្គខ្លះថាលោកនោះជាមនុស្សល្អខ្លះទៀតថាទេអ្នកនោះជាអ្នកបញ្ឆោតបណ្ដាជនប៉ុន្តែគ្មាននរណាហ៊ាននិយាយអំពីព្រះអង្គដោយចំហឡើយព្រោះគេខ្លាចសាសយូដាលុះដល់ពាក់កណ្ដាលពិធីបុណ្យព្រះយេស៊ូវយាងឡើងទៅព្រះវិហារហើយបង្រៀនបណ្ដាជនជនជាតិយូដាងឿងឆ្ងល់ជាខ្លាំងគេពោលថាអ្នកនេះមិនបានរៀនសូត្រអ្វីសោះចុះមិនដូចបានជាគាត់ចេះដឹងជ្រៅជ្រះដូច្នេះព្រះយេស៊ូវមានព្រះបន្ទូលឆ្លើយថាសេចក្តីដែលខ្ញុំបង្រៀនមិនមែនចេញពីខ្ញុំទេគឺចេញពីព្រះជាម្ចាស់ដែលបានចាត់ខ្ញុំឲ្យមកអ្នកដែលចង់ធ្វើតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់មុខជាដឹងថាសេចក្តីដែលខ្ញុំបង្រៀននេះមកពីព្រះអង្គឬមកពីខ្ញុំផ្ទាល់មិនខានអ្នកណានិយាយដោយសំអាងលើខ្លួនផ្ទាល់អ្នកនោះរកកិត្តិយសសម្រាប់តែខ្លួនឯងប៉ុណ្ណោះរីឯអ្នកដែលរកតែសេរីរុងរឿងរបស់ព្រះអង្គដែលចាត់ខ្លួនឲ្យមកនិយាយតែសេចក្តីពិតឥតកុហកឡើយលោកម៉ូសេប្រគល់ក្រឹត្យវិន័យទុកឲ្យអ្នករាល់គ្នារួចស្រេចហើយប៉ុន្តែក្នុងចំណោមអ្នករាល់គ្នាគ្មាននរណាម្នាក់ប្រតិបត្តិតាមក្រឹត្យវិន័យនោះទេហេតុអ្វីបានជាអ្នករាល់គ្នារកសម្លាប់ខ្ញុំដូច្នេះបណ្ដាជនតបទៅព្រះអង្គថាលោកពិតជាមានអរិយចូលហើយបានជានិយាយដូច្នេះតើនរណារកសម្លាប់លោកព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំបានធ្វើកិច្ចការតែមួយហើយអ្នកទាំងអស់គ្នាបែរជាងឿងឆ្ងល់ទៅវិញលោកម៉ូសេបានបង្គាប់អ្នករាល់គ្នាឲ្យធ្វើពិធីកាត់ស្បែកតាមពិតគឺបព្វៈបរិសុទ្ធរបស់អ្នករាល់គ្នាឯណោះជាអ្នកបង្គាប់ឲ្យធ្វើពិធីនេះមិនមែនលោកម៉ូសេទេហើយអ្នករាល់គ្នាធ្វើពិធីកាត់ស្បែកនៅថ្ងៃសាបាតបើអ្នករាល់គ្នាធ្វើពិធីកាត់ស្បែកនៅថ្ងៃសាបាតតែឥតបំពានលើវិន័យរបស់លោកម៉ូសេទេនោះចុះហេតុដូចម្ដេចបានជាអ្នករាល់គ្នាខឹងខ្ញុំ
ដែលបានប្រោះមនុស្សមួយទាំងមូលឲ្យបានជានៅថ្ងៃសបាត់ដូច្នេះកុំនាំគ្នាវិនិច្ឆ័យដោយគ្រាន់តែឃើញផ្នែកខាងក្រៅនោះឡើយចូលវិនិច្ឆ័យឲ្យបានត្រឹមត្រូវវិញមានអ្នកក្រុងយេរូសាឡឹមខ្លះពោលថាលោកនេះហើយដែលគេរកសម្លាប់ឥឡូវនេះលោកនិយាយដល់ចេញមុខចុះមិនដាច់បានជាគ្មានអ្នកណាថាអ្វីលោកដូច្នេះប្រហែលអ្នកដឹកនាំរបស់យើងទទួលស្គាល់ថាលោកពិតជាព្រះគ្រីស្ទទេដឹងប៉ុន្តែពេលព្រះគ្រីស្ទយាងមកមាននរណាដឹងថាទ្រង់យាងមកពីណាទេរីឯលោកនេះវិញយើងដឹងហើយថាគាត់មកពីណាពេលនោះព្រះយេស៊ូវបង្រៀនបណ្ដាជនក្នុងព្រះវិហារព្រះអង្គបន្លឺព្រះសូរសៀងខ្លាំងខ្លាំងថាអ្នករាល់គ្នាថាស្គាល់ខ្ញុំហើយដឹងថាខ្ញុំមកពីណាទៀតក៏ប៉ុន្តែខ្ញុំមិនមែនមកក្នុងនាមខ្ញុំឡើយព្រះអង្គដែលចាត់ខ្ញុំឲ្យមកទ្រង់សម្ដែងសេចក្តីពិតតែអ្នករាល់គ្នាមិនស្គាល់ព្រះអង្គទេរីឯខ្ញុំវិញខ្ញុំស្គាល់ព្រះអង្គព្រោះខ្ញុំចេញមកពីព្រះអង្គហើយទ្រង់បានចាត់ខ្ញុំឲ្យមកពេលនោះពួកគេរកចាប់ព្រះយេស៊ូវប៉ុន្តែគ្មាននរណាហ៊ានលូកដៃចាប់ព្រះអង្គទេព្រោះពេលកំណត់របស់ព្រះអង្គពុំទាន់បានមកដល់នៅឡើយក្នុងចំណោមបណ្ដាជនមានមនុស្សជាច្រើនបានជឿលើព្រះយេស៊ូវគេពោលថាពេលព្រះគ្រីស្ទយាងមកតើព្រះអង្គនឹងសម្ដែងទីសម្គាល់ច្រើនជាងលោកនេះឬពួកខាងគណៈផារីស៊ីបានដឹងសេចក្តីទាំងអស់ដែលបណ្ដាជនខ្សឹបខ្សៀវគ្នាអំពីព្រះយេស៊ូវពេលនោះពួកនាយកបូជាចារ្យនិងពួកខាងគណៈផារីស៊ីក៏ចាត់កងរក្សាព្រះវិហារឲ្យមកចាប់ព្រះអង្គព្រះយេស៊ូវមានព្រះបន្ទូលថាខ្ញុំនៅជាមួយអ្នករាល់គ្នាតែមួយរយៈពេលដ៏ខ្លីទៀតប៉ុណ្ណោះបន្ទាប់មកខ្ញុំនឹងទៅឯព្រះអង្គដែលបានចាត់ខ្ញុំឲ្យមកនោះវិញហើយអ្នករាល់គ្នានឹងតាមរកខ្ញុំតែរកមិនឃើញទេត្បិតអ្នករាល់គ្នាពុំអាចទៅកន្លែងដែលខ្ញុំនៅនោះបានឡើយជនជាតិយូដាសួរគ្នាថាតើគាត់បំរុងទៅណាបានជាយើងពុំអាចនឹងរកគាត់ឃើញដូច្នេះតើគាត់គិតទៅនៅជាមួយជនជាតិយូដាដែលខ្ចាត់ខ្ចាយក្នុងចំណោមជនជាតិក្រិចហើយបង្រៀនពួកក្រិចឬគាត់មានប្រសាសន៍ថាអ្នករកគ្នានឹងតាមរកខ្ញុំតែរកមិនឃើញទេត្បិតអ្នករកគ្នាពុំអាចទៅកន្លែងដែលខ្ញុំនៅនោះបានឡើយតើមានន័យដូចម្ដេចនៅថ្ងៃបញ្ចប់ពិធីបុណ្យជាថ្ងៃអូឡារឹកបំផុតព្រះយេស៊ូវឈរនៅមុខបណ្ដាជនបន្លឺព្រះសូរសៀងយ៉ាងខ្លាំងថាអ្នកណាស្រីទឹកសូមអញ្ជើញមករកខ្ញុំហើយពិសាចុះអ្នកណាជឿលើខ្ញុំនឹងមានទន្លេបង្ហូរទឹកផ្ដល់ជីវិតចេញពីអ្នកនោះមកដូចមានចែងទុកក្នុងគម្ពីរមកស្រាប់ព្រះអង្គមានព្រះបន្ទូលដូច្នេះសំដៅទៅលើព្រះវិញ្ញាណដែលអស់អ្នកជឿលើព្រះអង្គនឹងត្រូវទទួលត្បិតពេលនោះព្រះជាម្ចាស់ពុំទាន់បានប្រទានព្រះវិញ្ញាណមកទេពីព្រោះព្រះយេស៊ូវពុំទាន់សំដែងសេរីរុងរឿងនៅឡើយក្រោយពីបានឮព្រះបន្ទូលរបស់ព្រះអង្គហើយក្នុងចំណោមបណ្ដាជនមានអ្នកខ្លះពោលថាលោកនេះពិតជាព្យាការីដែលយើងរងចាំនោះមែនអ្នកខ្លះទៀតពោលថាលោកនេះជាព្រះគ្រីប៉ុន្តែមានអ្នកផ្សេងទៀតពោលជំទាស់ថាព្រះគ្រីមិនមែនមកពីស្រុកកាលីលេទេត្បិតមានចែងទុកក្នុងគម្ពីរថាព្រះគ្រីជាព្រះរាជវង្សរបស់ព្រះបាទដាវីតហើយព្រះអង្គនឹងយាងមកពីភូមិបេតលេហឹមជាភូមិកំណើតរបស់ព្រះបាទដាវីតបណ្ដាជនក៏បាក់បែកគ្នាព្រោះតែព្រះអង្គក្នុងចំណោមបណ្ដាជនមានអ្នកខ្លះចង់ចាប់ព្រះអង្គប៉ុន្តែគ្មាននរណាហ៊ានចាប់ព្រះអង្គឡើយ
កងរក្សាព្រះវិហារវិលទៅជួបពួកនាយកបូជាចារ្យនិងពួកខាងគណៈផារីស៊ីវិញលោកទាំងនោះសួរពួកគេថាឯដោយម្ដេចបានជាអ្នករាល់គ្នាមិនចាប់គាត់រំយកមកកងរក្សាព្រះវិហារឆ្លើយថាពុំដែលមាននរណានិយាយដូចលោកនោះឡើយពួកខាងគណៈផារីស៊ីពោលទៅគេវិញថាអ្នករាល់គ្នាចាញ់បោកអ្នកនោះដែរឬក្នុងចំណោមអ្នកដឹកនាំនិងក្នុងចំណោមពួកគណៈផារីស៊ីគ្មានអ្នកណាជឿលើអ្នកនោះសោះមានតែបណ្ដាជនដែលមិនស្គាល់ក្រិតវិនិច្ឆ័យទេដែលជឿពួកនោះសុទ្ធតែត្រូវបណ្ដាសាក្នុងចំណោមពួកខាងគណៈផារីស៊ីមានបុរសម្នាក់ឈ្មោះនីកូដេមជាអ្នកដែលបានទៅគាល់ព្រះយេស៊ូវកាលពីមុនមានប្រសាសន៍ថាតាមច្បាប់របស់យើងមិនអាចដាក់ទោសនរណាម្នាក់បានឡើយតារាមណាមិនទាន់បានលើពាក្យរបស់គេហើយមិនបានដឹងអំពីកិច្ចការដែលគេបានប្រព្រឹត្តសិនទេនោះពួកគេតបទៅលោកវិញថាតើលោកជាពួកកាលីលេដែរឬសូមលោកពិចារណាមើលពុំដែលមានព្យាការីណាម្នាក់កើតពីស្រុកកាលីលេឡើយបន្ទាប់មកម្នាក់ៗក៏វិលត្រឡប់ទៅផ្ទះរៀងៗខ្លួនវិញ